មិនដឹងទៅគិតរៀនសាលាណាទេបងប្អូនទាំងអស់គ្នាហើយមិនដឹងតើគិតបើកឡើងរបៀបម៉េចទេគ្នាជីតែគ្នាខាងខាងសមមកបុកគ្នាទាំងរស់ បាទហ្នឹងហើយចាក់ស្ដែងមិញអញ្ចឹងនៅវីដេអូមិញហ្នឹងបងប្អូនណាបាទវីដេអូមិញអឺស្ត្រីជិះកង់ម្នាក់គាត់ជិះលើអឺផ្លូវខ្នងអស៊ូប៉ុន្តែផ្លូវនេះគឺសម្បូរដោយឡាននិងម៉ូតូធំធំជិះសង្កាត់បាទនេះអញ្ចឹងហើយបាទអញ្ចឹងរងថ្ងៃនេះក្រុមរបស់ខ្ញុំនៅដាច់ជិះទៅអាផ្លូវទៅទៅ70និងទៅវងមូនេះវងមូអឺផ្លែតរ៉េហ្នឹងបាទអាសាផ្លូវហ្នឹងវាសម្បូរណាស់ឡានធំធំហើយនិងម៉ូតូម៉ូតូយច្រើនតែយើងហាត់ប្រាណហើយយើងយើងជិះតែយើងទេប៉ុន្តែអ្នកខ្លះវាជិះបុកយើងពីក្រោយបាទគឺយើងខ្លាចទីគេការពារទៅបាទហាត់ប្រាណអីផ្លូវដែលស្ងាត់គឺផ្លូវដែលពីភូមិបៃលូងទៅគីឡូ7បាទគីឡូ7នៅដាក់ថ្នាំផ្លូវស្ងាត់ល្អបងប្អូនជិះបានមកទៅមកអស់8គីឡូជិះកង់ឬក៏រត់អីអស់8គីឡូអញ្ចឹងបើបងប្អូនគួរអាចផ្លាស់ទីកន្លែងហាត់ប្រាណផ្លាស់ទៅដូចវីដេអូមិញហ្នឹងបងប្អូនណាចាក់ស្ដែងបាទទៅត្រៀមជិះកង់ហ្នឹងឡើងកុងតឺន័រក៏គៀគាត់គៀគាត់ណាថ្នាក់មកងុំស្លាប់ទៀតបងប្អូនអញ្ចឹងបងប្អូនអាចកែអាចបដូរបដូរបានទៅបដូរពីផ្សារបែងលូងទៅគីឡូ7ហើយដាក់ថ្នោតទៅមកទៅមកហ្នឹងបាន8គីឡូបង8គីឡូកង់8គីឡូហាត់ហត់ហើយហត់អញ្ចឹងថ្ងៃមកទៅជានេះថាផ្លូវគីឡូ10ទី1នេះផ្លូវគីឡូ10ហើយនឹងផ្លូវទៅការនេះខ្មៅហើយនឹងកំពង់មូតរ៉េនវាសម្បូរណាស់តាកុងតឺន័រម៉ូតូច្រើនអញ្ចឹងយើងជិះតែយើងទេប៉ុន្តែវាបុកនឹងពីក្រោយចឹងទៅមិញហ្នឹងហើយបើយើងអាចប្រែប្រែទៅអាហ្នឹងជាអំណងល្អរបស់ខ្ញុំទេខ្ញុំឃើញវីដេអូវាជាភ័យព្រួយបងប្អូនដូចអ្នកបៃលូនរបស់នេះបាទអរគុណ។